បុកអាចង្រៃចាំអឺមិនក៏មិនឲ្យឯងគេដងទឹកឲ្យទៅចាំបាច់ធ្វើខ្លួនឯងធ្វើអីនេះបើសិនជាបងនឹកដល់ម្ដាយនឹកដល់ប្អូនស្រីខ្ញុំបានធូរទ្រូងបន្តិចតែបើសិនជាបងនឹកដល់ស្រីណាផ្សេងខ្ញុំមិនព្រមទេនេះខ្ញុំនិយាយមែនណាខ្ញុំមានចិត្តលើបំភូមិតែកំពុងទឹកទៅកំតវ៉ាជាមួយបងអីបងស្លាប់ហើយបងបងវ៉ាន់មើលឲ្យបងកៅជុំបងអញឃើញសិនជាខ្ញុំឈប់ហាត់ភ្លេងតើល្អទេខ្ញុំគិតថាมันល្អទេដឹងគឺមើលណាគេថាគេគ្មាននិស័យក្នុងការហាត់ភ្លេងឯងគេចង់ទុកពេលហាត់បាច់គុណវិញតើបងយ៉ាងឯងនេះគិតយ៉ាងម៉េចដែរទៅលបងបើសិនជាលបងឈប់ទៅហាត់ភ្លេងណាវាដូចជាចាញ់ប្រៀបអាភូមិពេកឯងលបងអាភូមិវាប្រកែកភ្លេងប៉ុន្តែអញនេះបកកាយគុណពួកឯងគិតមើលមើលតាណាវាយងប់មុនដំបងងប់មុនដំបងអុយពួកឯងទាំង3នឹងមកយឺតទៀតតែល្អដែរមកយឺតប្រសើរជាងមិនបានមកកើតើចង់នៅហាត់ខឹមបន្តទៀតទេចង់ប៉ុន្តែខ្លាចមកនប់រវល់សម្រាប់ឯងឯងគិតថាមកគូនេះដូចជាលោកនេះច្បោចឹងណាបងលាបងក៏យល់អញ្ចឹងដែរពេលដែលកែវហើយមកណប់ជ្រៀងជាមួយគ្នាគឺស៊ីសម្លេងគ្នាណាបងណប់បងក៏មើលខ្ញុំបែបនេះបានទេខ្ញុំរឹងខ្លួនណាបើសិនជាបងនៅតែមើលខ្ញុំបែបនេះខ្ញុំឈប់ហាត់ហើយណា